ជំរាបសួរលោកលោកស្រីបងប្អូនជនរួមជាតិទាំងអស់ស្វាគមន៍ចូលមកកម្មវិធី Sim Dara Live What Idea Can Change Your Life នៅរាត្រីថ្ងៃច័ន្ទទី19បាទខែកញ្ញាឆ្នាំ2016នៅវេលាស្មើនេះរាត្រីនេះគឺខ្ញុំបាទសូមជំនួសឲ្យកាលពីម្សិលមិញនៅក្នុងការខកខានដែលមិនបានធ្វើការផ្សាយបាទហើយអំបញ្ញមិញក៏មានការរអាក់រអួលនៅប្រព័ន្ធទូរស័ព្ទប្រព័ន្ធទូរស័ព្ទផងប្រព័ន្ធអ៊ីនធឺណិតនៅផ្ទះផងហាក់ដូចជាដើរមិនសូវបានល្អប៉ុន្មានបាទឥឡូវនេះមុននឹងចាប់ផ្ដើមកម្មវិធីរបស់យើងខ្ញុំសូមឲ្យបងប្អូនអរគ្នាចូលរួមបន្តិចមើលថាតើបងប្អូនអរគ្នាទទួលបានពន្លឺសំឡេងរូបភាពច្បាស់លាស់ទេបាទបងប្អូនអរគ្នាសូមជួយខមមិនបន្តិចមើលបាទអូបាទសួស្តីលោកអង្គឧត្តមបងហេងវណ្ណៈខាង Exotic Coffee បាទស្វាគមន៍បងវណ្ណៈចូលមកកម្មវិធី Sim Dara Live នៅរាត្រីថ្ងៃច័ន្ទនេះបាទឥឡូវនេះបងវណ្ណៈដូចជាទើបតែពង្រីកសាខាទៅឯក្រុងតាខ្មៅមួយទៀតមែនទេបងនៅ Coffee Exotic Coffee ជំរាបសួរមីងនៅឯសហរដ្ឋអាមេរិកមីងជំរាបសួរមីងសុខសប្បាយមីងបាទរីករាយមែនតើបានមីងចូលរួមនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់ជាមួយនឹងក្មួយនៅរាត្រីនេះបាទអូខេបាទទាំងសំឡេងនិងរូបភាពច្បាស់ល្អបាទអរគុណច្រើនបាទអញ្ចឹងអនុញ្ញាតឲ្យខ្ញុំបាទចាប់ផ្ដើមកម្មវិធីនៅរាត្រីនេះបាទប៉ុន្តែមុននឹងចាប់ផ្ដើមខ្ញុំសូមឆ្លៀតឱកាសនេះរំលឹកទៅដល់បងប្អូនសិក្ខាកាមដែលបានចុះឈ្មោះកម្មវិធី Redesign Your Financial Destiny រួចរាល់ហើយបងប្អូនដែលបានចុះឈ្មោះរួចរាល់ហើយកម្មវិធីកំណត់ជោគវាសនាហិរញ្ញវត្ថុរបស់យើងរបស់អ្នកឡើងវិញនោះដែលយើងនឹងប្រព្រឹត្តទៅនៅថ្ងៃទី24 25ខែកញ្ញានៅចុងសប្តាហ៍នេះនៅឯសណ្ឋាគារភ្នំពេញបាទសូមបងប្អូនត្រៀមលក្ខណៈរួចជាស្រេចហើយទៅចូលទៅដល់ទីនោះធ្វើម៉េចឲ្យទៅដល់ទីនោះម៉ោង8យ៉ាងយូរបំផុតម៉ោង8តម្រាំចុះឈ្មោះបាទរួចហើយយើងនឹងចាប់ផ្ដើមយ៉ាងយូរបំផុតមិនឲ្យលើសពីម៉ោង8កន្លះនោះទេកម្មវិធី Redesign Your Financial Destiny កំណត់ជោគវាសនាហិរញ្ញវត្ថុរបស់អ្នកឡើងវិញឥឡូវនេះមានបងប្អូនសិក្ខាកាមចុះឈ្មោះចូលរួមចូលជិត80អ្នកទៅហើយបាទជិត80អ្នកទៅហើយខ្ញុំបាទរីករាយមែនទែនហើយនឹងរំភើបក្នុងការជួបជាមួយនឹងបងប្អូនសិក្ខាកាមជាច្រើនដែលត្រូវការការទទួលការបង្វឹកពីផ្នែកកំណត់នៃភាពជោគជ័យអំពីរឿងហិរញ្ញវត្ថុយុទ្ធសាស្ត្រនៅក្នុងការធ្វើអាជីវកម្មការវិនិយោគនិងក្នុងការដោះស្រាយបំណុលផ្សេងៗហើយនឹងយុទ្ធសាស្ត្រនៅក្នុងការបង្កើនប្រាក់ចំណូលផងដែរដែលជាកម្មវិធីបណ្ដុះបណ្ដាលរយៈពេល2ថ្ងៃដ៏តឹងរ៉ឹងដែលហៅថា intensive training program ហ្នឹងរយៈពេល2ថ្ងៃដែលអាចធ្វើឲ្យមានការផ្លាស់ប្ដូរនៅក្នុងស្ថានភាពហិរញ្ញវត្ថុរបស់លោកអ្នកនៅក្នុងពេលចាប់ក្រោយពីបណ្ដុះបណ្ដាលទៅនេះឯងបាទអញ្ចឹងសូមរងចាំជួបជាមួយនឹងខ្ញុំបាទស៊ីមតារានៅឯកម្មវិធី Redesign Your Financial Destiny កំណត់ជោគវាសនាហិរញ្ញវត្ថុរបស់អ្នកឡើងវិញបាទនៅក្នុងកម្មវិធីស៊ីមតារា Live One Idea Can Change Your Life នៅរាត្រីនេះខ្ញុំបាទសូមលើកយកសំណួរចម្ងល់របស់បងប្អូនប្រិយមិត្តរបស់យើងដែលបានសួរមកខ្ញុំបាទឲ្យធ្វើការបកស្រាយបាទប៉ុន្តែមុននឹងធ្វើការបកស្រាយនោះខ្ញុំចង់រំលឹកឡើងវិញកាលពីវគ្គមុនបាទវគ្គមុនបងប្អូនប្រមាណអ្នកដែលបានចូលរួមហើយបងប្អូននៅចាំអវ័យខ្លះដែលខ្ញុំបានចែកចាយកាលពីវគ្គមុនបាទមានបងប្អូនប្រមាណអ្នកនៅចាំទេបាទដើម្បីកុំឲ្យខាតពេលខ្ញុំគ្រាន់តែសូមធ្វើការរំលឹកបន្តិចបាទកាលពីវគ្គមុននោះចំណុចមួយដែលខ្ញុំបានធ្វើការចែកចាយគឺតាក់ទងទៅនឹងការដែលធ្វើម៉េចបងប្អូនអរគ្នាត្រូវទន្ទិញទ្រឹស្ដីបាត់នៅក្នុងការដោះស្រាយលំហាត់ធរណីមាត្រឲ្យបានច្បាស់ចំណុចកន្លែងនេះខ្ញុំគ្រាន់តែសូមរំលឹកបន្តិចឲ្យបញ្ជាក់ឡើងវិញឲ្យឡើងវិញទៀតថាមិនមែនគ្រាន់តែជាឧទាហរណ៍ធម្មតានោះទេប៉ុន្តែវាជារូបមន្តមួយដែលអាចធ្វើឲ្យបងប្អូនអរគ្នាយកទៅធ្វើការអភិវឌ្ឍ
នៅផ្នែកគំនិតរបស់យើងបានពីព្រោះវាមិនខុសគ្នានោះទេការដោះស្រាយលំហាត់នៅឯសាលានិងការដោះស្រាយអ្វីដែលខ្ញុំហៅថាបញ្ហានៅក្នុងជីវិតបាទបញ្ហានៅក្នុងជីវិតប្រចាំថ្ងៃនិងការបន្តទៅមុខទៀតនេះវាមិនខុសគ្នានោះទេគឺយើងត្រូវការដោះស្រាយនៅបញ្ហាទាំងអស់នោះគ្មានជីវិតណាមួយរបស់អ្នកណាម្នាក់ដែលធ្វើដំណើរទៅដល់គោលដៅនោះបានរលូននោះទេវាតែងតែជួបការលំបាកការបាក់ទឹកចិត្តការបរាជ័យឧបសគ្គឬអ្វីដែលមនុស្សភាគច្រើនហៅថាជាបញ្ហាអញ្ចឹងបញ្ហាយើងត្រូវការដោះស្រាយអញ្ចឹងនៅក្នុងការដែលយើងអាចដោះស្រាយទទួលបានភាពជោគជ័យនាំឲ្យយើងឆ្ពោះទៅកាន់គោលដៅរបស់យើងបាននោះលុះត្រាតែយើងមានទ្រឹស្ដីបត់បាទលុះត្រាតែយើងមានទ្រឹស្ដីបត់ច្រើនដូចយើងដោះស្រាយលំហាត់នៅឯសាលាអញ្ចឹងដូចគ្នាអញ្ចឹងបងប្អូនអរគ្នាអញ្ចឹងទ្រឹស្ដីបត់ដែលខ្ញុំចង់និយាយនេះគឺពាក់ព័ន្ធជាមួយនឹងទស្សនៈល្អល្អដែលវាជំរុញផ្នត់គំនិតរបស់យើងឬមួយក៏ទ្រឹស្ដីបត់ដែលខ្ញុំចង់និយាយនេះគឺពាក់ព័ន្ធជាមួយនឹងផ្នត់គំនិតនៃភាពជោគជ័យដែលវាជាគោលការណ៍មួយជំរុញឲ្យបងប្អូនអរគ្នាអាចយកមកធ្វើការដោះស្រាយនៅក្នុងជីវិតរបស់យើងនៅក្នុងដំណើរឆ្ពោះទៅកាន់គោលដៅរបស់យើងយើងត្រូវការផ្នត់គំនិតដែលជោគជ័យបាទមិនមែនផ្នត់គំនិតបរាជ័យមិនមែនផ្នត់គំនិតអវិជ្ជមានមិនមែនផ្នត់គំនិតអ្នកចាញ់នោះទេតែផ្នត់គំនិតអ្នកឈ្នះផ្នត់គំនិតអ្នកដែលទទួលបានជោគជ័យដែលវាមានចំណែកក្នុងការជំរុញយើងនឹងឲ្យយើងអាចជំនះបាននៅរាល់ឧបសគ្គទាំងឡាយនៅក្នុងជីវិតប្រចាំថ្ងៃនឹងនាំយើងពីមួយជំហានទៅមួយជំហានពីមួយជំហានទៅមួយទៅមួយជំហានឆ្ពោះទៅកាន់គោលដៅរបស់យើងនេះដែលខ្ញុំចង់និយាយបាទកាលពីវគ្គមុនបាទបងស្រីកំយីលោកគ្រូជួយបង្ហាញកលឹះដោះស្រាយភាពជាប់គាំងបញ្ហាបំណុលផងបាទនៅក្នុងកម្មវិធីកំណត់ជោគវាសនាហិរញ្ញវត្ថុរបស់អ្នកឡើងវិញខ្ញុំនឹងធ្វើការចែកចាយពីកលឹះ10យ៉ាងនៅក្នុងការកលឹះ10ជំហាននៅក្នុងការដោះស្រាយនៅរំដោះខ្លួនឯងចេញពីបំណុលភាពជាប់គាំងនៅក្នុងបំណុលអាក្រក់បាទខ្ញុំចង់និយាយពីបំណុលអាក្រក់ភាសាអង់គ្លេសថា bad debt អញ្ចឹងបងស្រីអាចបើសិនជាបានចុះឈ្មោះហើយចាំរងចាំជួបជាមួយនឹងខ្ញុំនៅក្នុងកម្មវិធី redesign your financial destiny បាទអូខេនៅរាត្រីនេះខ្ញុំចង់សូមលើកយកនៅសំណួរចម្ងល់របស់ប្រិយមិត្តរបស់យើងមួយចំនួនដូចជាសិតតែជាសំណួរដែលពួកគាត់សុំឲ្យធ្វើការបកស្រាយពីព្រោះគាត់ត្រូវការដំណោះស្រាយត្រូវការការបំភ្លឺត្រូវការការបំផុសគំនិតបាទទី1ប្អូនម្នាក់ដែលជាប្រិយមិត្តរបស់យើងឈ្មោះនី baby love បាទគាត់ profile របស់គាត់ឈ្មោះនី baby love បាទនី baby love គាត់និយាយថាលោកគ្រូខ្ញុំបានព្យាយាមធ្វើការផ្លាស់ប្ដូរផ្នត់គំនិតហើយផ្លាស់ប្ដូរការគិតបាទប៉ុន្តែគាត់ប្រាប់ថាអ្វីដែលគាត់កំពុងជួបប្រទះនោះគឺមិត្តភ័ក្ដិរបស់គាត់បែរជាលែងចូលចិត្តគាត់ទៅវិញនៅពេលដែលគាត់ផ្លាស់ប្ដូរការគិតផ្លាស់ប្ដូរផ្នត់គំនិតបាទផ្លាស់ប្ដូរទម្លាប់របស់គាត់ខ្លះនោះគាត់ប្រាប់ថាមិត្តភ័ក្ដិរបស់គាត់នឹងលែងចូលចិត្តគាត់បាទមិនចូលចិត្តគាត់ទៀតគាត់សួរខ្ញុំថាតើខ្ញុំត្រូវធ្វើដូចម្ដេចបាទត្រូវបន្តត្រូវឈប់ឬមួយក៏ត្រូវបន្តទៅមុខត្រូវឈប់នៅក្នុងការផ្លាស់ប្ដូរវិលត្រឡប់មកចូលរួមជាមួយនឹងមិត្តភ័ក្ដិរបស់យើងវិញឬមួយក៏យើងបន្តដំណើរទៅមុខបាទអវ័យដែលខ្ញុំអវ័យដែលបងអាចបកស្រាយជូនប្អូននី baby love បានគឺថាប្អូនត្រូវដឹងខ្លួនឯងថាតើអ្វីគេដែលប្អូនចង់បានពិតប្រាកដលទ្ធផលនៅក្នុងជីវិតរបស់យើងដែលយើងចង់បានពិតប្រាកដគឺអ្វីមូលហេតុអ្វីបានជាប្អូនត្រូវធ្វើការឬចង់ធ្វើការផ្លាស់ប្ដូរបាទមូលហេតុអ្វីដែលប្អូនចង់ធ្វើការផ្លាស់ប្ដូរការគិតឬផ្លាស់ប្ដូរផ្នត់គំនិតនឹងអ្វីទៅដែលជាគោលដៅដែលប្អូនបានកំណត់នៅក្នុងជីវិតរបស់យើងពិតប្រាកដនោះគឺអ្វីគេបាទប្អូនរកឲ្យឃើញហើយបើសិនណាជាការផ្លាស់ប្ដូរដែលប្អូនកំពុងធ្វើនេះវានាំប្អូនពីមួយជំហានទៅមួយជំហានឆ្ពោះទៅកាន់គោលដៅដែលយើងបានកំណត់បាទពេលនោះឯង
បងលើកទឹកចិត្តថាប្អូនត្រូវបន្តទៅមុខទៀតត្រូវបន្តទៅមុខទៀតពីព្រោះរាល់ពេលយើងធ្វើការផ្លាស់ប្ដូរបាទរាល់ពេលដែលយើងធ្វើការផ្លាស់ប្ដូរម្ដងម្ដងមិនថាតែអ្នកដែលនៅជុំវិញខ្លួនយើងនោះទេដែលគាត់រារាំងជាមួយនឹងយើងសូម្បីតែខ្លួនយើងផ្ទាល់ក៏យើងមានយើងហៅថាការលំបាកមួយដែរនៅក្នុងការផ្លាស់ប្ដូរនោះឯងបាទនេះគឺជារឿងធម្មតានេះគឺជាយើងហៅថាចិត្តសាស្ត្រនៅក្នុងការនៃការរស់នៅរបស់មនុស្សយើងរាល់ថ្ងៃហ្នឹងគឺមនុស្សយើងពិបាកនៅក្នុងការធ្វើការផ្លាស់ប្ដូររួមទាំងខ្លួនឯងផងដែរដូច្នេះទម្រាំទៅខ្លួនឯងវាមានការលំបាកប៉ុណ្ណឹងចុះអ្នកនៅតែចិត្តខាងចិត្តយើងនោះឯងប៉ុន្តែការដែលគាត់មិនចូលចិត្តយើងវាជារឿងមួយដែលបងប្អូនទាំងអស់គ្នាត្រូវដឹងថាមូលហេតុនេះបានជាគាត់មិនចូលចិត្តយើងទី1ប្អូនឈ្មោះនេះ baby love ហ្នឹងនៅពេលដែលប្អូនធ្វើការផ្លាស់ប្ដូរបាទហើយប្អូនមានការផ្លាស់ប្ដូរការគិតដែរប៉ុន្តែនៅពេលប្អូនផ្លាស់ប្ដូរនេះប្អូននឹងសម្លឹងមើលទៅមិត្តភ័ក្ដិរបស់យើងហ្នឹងគឺឃើញគាត់មានយើងមើលទៅឃើញគាត់កំពុងតែរស់នៅក្នុងភាពជាប់គាំងមួយដែលពោពេញទៅដោយភាពអវិជ្ជមានបាទគាត់និយាយជាមួយយើងវាអត់ស៊ីចង្វាក់គ្នាអញ្ចឹងជួនកាលនេះយើងផ្លាស់ប្ដូរខ្លួនឯងមិនទាន់បានផ្លាស់ប្ដូរឲ្យវាមានភាពជាប់លាប់ជានិរន្តរ៍ផងប៉ុន្តែជួនកាលទៅយើងចង់តែជំរុញឲ្យគេផ្លាស់ប្ដូរយើងមានទំនោរទៅរកការដែលយើងចង់ណែនាំគេចង់កែតម្រូវគេចង់បង្រៀនគេចង់ផ្លាស់ប្ដូរគេនេះអានេះដែលធ្វើឲ្យគេកាន់តែមិនចូលចិត្តយើងដូចខ្ញុំតែងតែណែនាំបងប្អូនសិក្ខាកាមជាច្រើនអ្នកនៅពេលដែលចូលរួមកម្មវិធីប្រុសប្រាជាមួយខ្ញុំម្ដងណាពេលដែលចូលរួមហើយចុងបញ្ចប់នៃកម្មវិធីខ្ញុំហាមគាត់រឿងមួយដាច់ខាតតែម្ដងគឺហាមដាច់ខាតគឺរាល់ការបណ្ដុះបណ្ដាលដែលគាត់ទទួលបានពីកម្មវិធីរយៈពេល2ថ្ងៃទៅ3ថ្ងៃហ្នឹងគឺមានន័យសម្រាប់ឲ្យគាត់យកទៅធ្វើការអភិវឌ្ឍឬមួយក៏ផ្លាស់ប្ដូរខ្លួនឯងតែប៉ុណ្ណោះដាច់ខាតហាមដាច់ខាតគឺមិនឲ្យគាត់យកទៅណែនាំទៅបង្រៀនបាទអ្នកដតីជាពិសេសអ្នកដែលនៅជុំវិញខ្លួនយើងរាល់ថ្ងៃដូចជាក្រុមគ្រួសារដូចជាប្តីឬប្រពន្ធដាច់ខាតខ្ញុំតែប្រាប់ថាកុំយកទៅបង្រៀនគេពីព្រោះកម្មវិធីនេះគឺយើងនឹងផ្លាស់ប្ដូរមុនសិននៅពេលដែលយើងធ្វើការផ្លាស់ប្ដូរបាទផ្លាស់ប្ដូរសិនអ្វីនៅជុំវិញនឹងធ្វើការផ្លាស់ប្ដូរបើសិនជាខ្លួនឯងមិនទាន់ផ្លាស់ប្ដូរផងបាទខ្លួនឯងមិនទាន់រីកចម្រើនផងយើងគ្រាន់តែត្រឹមតែមកទទួលបានទ្រឹស្ដីយើងត្រឹមតែមកចាប់ដើមដឹងចាប់ដើមភ្ញាក់ខ្លួនហើយយើងមើលទៅគេទៅដូចជាឆ្កងឆ្កងយើងចង់តែផ្លាស់ប្ដូរគេចង់តែណែនាំគេអញ្ចឹងធ្វើឲ្យគេកាន់តែមិនចូលចិត្តពីព្រោះគេនឹងយើងរយៈពេលកន្លងមកនោះវាមានភាពស៊ាំជាមួយនឹងគ្នាតែហើយអញ្ចឹងរវាងយើងជាមួយនឹងមិត្តភក្តិយើងរវាងយើងជាមួយនឹងក្រុមគ្រួសារយើងប្តីឬប្រពន្ធជាមួយនឹងកូនគឺយើងមិនអាចបង្រៀនឬមួយក៏ផ្លាស់ប្ដូរគេបាននោះទេគឺអញ្ចឹងកម្មវិធីប្រកបដោយមួយមួយនោះគឺមានន័យសម្រាប់តែផ្លាស់ប្ដូរខ្លួនឯងតែប៉ុណ្ណោះនោះឯងអញ្ចឹងការដែលគេមិនចូលចិត្តប្អូនអាចដោយសារតែប្អូនតាំងចិត្តយកទៅធ្វើការបង្រៀនគេឬមួយក៏ជំរុញឲ្យគេមានការផ្លាស់ប្ដូរនោះឯងទើបគេមិនចូលចិត្តយើងតែបើមិនដូច្នោះនោះទេបងណែនាំថាវាជារឿងធម្មតាពីព្រោះពីមុនមកប្អូនជាមនុស្សម្នាក់នៅក្នុងចំណោមពួកគេតែដល់ប្អូនបានទទួលការបណ្ដុះបណ្ដាលទៅប្អូនមានការផ្លាស់ប្ដូរអញ្ចឹងប្អូនហាក់ដូចជាកំពុងញែកចេញពីគេអញ្ចឹងមើលទៅគេអ្វីដែលគេធ្វើដូចជាឆ្កងឆ្ងងយើងក៏មិនចូលចិត្តគេដែរមើលទៅឃើញគេឆ្កងគេកំពុងតែរស់នៅក្នុងភាពស្មភាពអវិជ្ជមានដូចដែលគេធ្លាប់រស់នៅកន្លងមកពីមុនមកយើងតែយើងមានការផ្លាស់ប្ដូរគេនឹងនៅដដែលហើយដូច្នេះហើយយើងខំមានអាការជំរុញចង់ទៅមុខប៉ុន្តែគេនៅដដែលដូច្នេះហើយគេតែងតែទាញយើងយ៉ាងនេះគឺជារឿងធម្មតាជាទម្លាប់នៅក្នុងការរស់នៅរបស់មនុស្សយើងបច្ចុប្បន្ននេះដែលកាលពីកម្មវិធីកំណត់គោលដៅនិងយុទ្ធសាស្ត្រធ្វើឲ្យគោលដៅខ្លាចជាការពិតតែខ្ញុំបានប្រប្រាលរយៈពេលប្រហែលសប្តាហ៍មុននោះខ្ញុំបាននិយាយរឿងមួយបាទចង់ចែកចាយជូនដល់បងប្អូនទាំងគ្នានេះជារឿងមួយដែលបងប្អូនយកទៅធ្វើការវិភាគមើលប៉ុន្តែរឿងនេះមិនមែនខ្ញុំតាក់តែងឡើងមកដោយខ្លួនឯងទេគឺខ្ញុំបានដកស្រង់ចេញពីការសិក្សាស្រាវជ្រាវអានសៀវភៅច្រើនរបស់ខ្ញុំកន្លងមក
រឿងនេះគឺបាននិយាយអំពីអ្នកវិទ្យាសាស្ត្រជនជាតិបារាំងម្នាក់ដែលគាត់គេធ្វើពិសោធន៍បាទគេធ្វើពិសោធន៍ហ្នឹងដោយគេយកធ្វើទ្រង់ដែកលួសលួសយកខ្សែលួសមកធ្វើជាទ្រង់ដែកហ្នឹងហើយទ្រង់បួនជ្រុងបែបហ្នឹងហើយខាងលើនេះគេមានចោះបាទគេចោះរុនហើយគេដាក់ចំណីដែលសត្វក្តាមចូលចិត្តស៊ីហ្នឹងដាក់ចូលនៅក្នុងទ្រុងហ្នឹងហើយគេយកទៅដាក់នៅក្នុងទឹកបាទអ្នកវិទ្យាសាស្ត្រគេយកទៅគេធ្វើការពិសោធន៍បែបហ្នឹងគេយកទៅដាក់ក្នុងទឹកកន្លែងដែលមានក្តាមអញ្ចឹងសត្វក្តាមក៏វារកកន្លែងដែលចូលមកក្នុងទ្រុងហ្នឹងបាទវារករកកន្លែងដែលចូលក្នុងទ្រុងហ្នឹងហើយវានាំគ្នាស៊ីចំណីដែលមាននៅក្នុងទ្រុងហ្នឹងបាទនាំគ្នាស៊ីចំណីដែលមាននៅក្នុងទ្រុងហ្នឹងដល់ទៅពេលដែលវាស៊ីអស់សត្វក្តាមមួយឬពីរក្នុងចំណោមសត្វក្តាមទាំងឡាយនៅក្នុងហ្នឹងវាមានអារម្មណ៍គិតថាដូចជាมันមានហេតុផលអ្វីដែលត្រូវបន្តនៅក្នុងទ្រុងហ្នឹងតទៅទៀតវាក៏ចាប់ផ្ដើមវារកកន្លែងចេញដើម្បីទៅរកកន្លែងផ្សេងដែលមានចំណីនៅពេលដែលសត្វក្តាមនោះវាឡើងរកកន្លែងចេញអាសត្វក្តាមដទៃទៀតហ្នឹងទាញវាទម្លាក់ចុះមកទាញវាទម្លាក់ចុះមកវាចង់វាឡើងសត្វក្តាមដទៃទៀតទាញវាទម្លាក់ចុះមកហើយអ្នកវិទ្យាសាស្ត្រសិក្សាធ្វើការវិភាគមើលស្រាវជ្រាវមើលឃើញបែបហ្នឹងថានៅពេលដែលក្តាមណាមួយចង់ចាក់ចេញពីវងទៅនោះមានអាក្តាមដទៃទៀតនឹងទាញមកនៅពេលដែលវាទាញមកមិនព្រមស្ដាប់ទាញមកហើយកាច់ជើងតែម្ដងចង់មានន័យថាកុំទៅណានៅនឹងជាមួយគ្នាហើយយើងធ្លាប់រួមសក់រួមទុកជាមួយគ្នាបាទរួមសក់រួមទុកជាមួយគ្នាឯងចង់ទៅណាអញ្ចឹងណាអញ្ចឹងនៅក្នុងអត្តន័យនេះជាការសិក្សាស្រាវជ្រាវរបស់អ្នកវិទ្យាសាស្ត្រអំពីសត្វក្តាមហ្នឹងគឺរកឃើញអញ្ចឹងអញ្ចឹងឆ្លុះបញ្ចាំងពីនៅក្នុងជីវិតរបស់យើងជាក់ស្ដែងបាទវាមានលក្ខណៈស្រដៀងគ្នាបែបហ្នឹងដែរពីមុនមកយើងរស់នៅអោបកសោបរាប់អានសែបគប់គ្នារាល់ថ្ងៃបាទមានស៊ីអត់ស៊ីយើងរស់នៅជាមួយនឹងគ្នារាល់ថ្ងៃប៉ុន្តែនីតិណាមួយនោះនរណាម្នាក់នៅក្នុងចំណោមមិត្តភ័ក្តិមកវងដែលសែបគប់ដើរលេងស៊ីផឹកជួបគ្នាចំណាយពេលវេលាជាមួយគ្នារាល់ថ្ងៃនោះនរណាម្នាក់ដែលនៅក្នុងហ្នឹងហាក់ដូចជាធ្វើអ្វីមួយយ៉ាងដែលលេចធ្លោជាងគេនោះឬមួយក៏មានគំនិតអ្វីដែលលេចធ្លោជាងគេនោះអ្នកដតីនឹងចាប់ដើមទាញចាប់ដើមទាញថយក្រោយដោយនិយាយពាក្យអវិជ្ជមានដោយនិយាយពាក្យរារាំងបំបាក់ទឹកចិត្តឬមួយក៏រិះគន់ឬមួយក៏ចាំមើលដើម្បីធ្វើម៉េចនៅក្នុងអារម្មណ៍មួយថាមិនគុំទៅណានៅជាមួយគ្នាហ្នឹងហើយគុំផ្លាស់ប្ដូរអីមានន័យអញ្ចឹងដែលខ្ញុំចង់ចែកចាយដោយសម្ញឲ្យបងប្អូនអ្នកនាងយល់នឹងអីដូច្នេះលក្ខណៈដូចប្អូននី baby love ហ្នឹងបងខ្ញុំគិតថាមានលក្ខណៈប្រហាក់ប្រហែលគ្នាតែបងប្អូនអ្នកនាងខ្ញុំនិយាយបែបនេះបងប្អូនកុំដោយថាយើងមិនមើលងាយឬមួយក៏មិនបន្ទោសគាត់ពួកគាត់ក៏មិនមានកំហុសក៏មិនមានកំហុសមិនមែនជាកំហុសរបស់គាត់គាត់ក៏មិនយល់ដឹងអ្វីទេគ្រាន់តែជាបែបផែននៃការរស់នៅរបស់មនុស្សយើងភាគច្រើនកាលណាយើងស៊ាំទៅនឹងអ្វីមួយយើងធ្លាប់រស់នៅតាមបែបផែនណាមួយពីមុនជាមួយគ្នានោះអញ្ចឹងពិបាកនៅក្នុងការធ្វើការផ្លាស់ប្ដូរខ្លាំងណាស់ហើយបើមាននរណាម្នាក់នៅក្នុងនឹងផ្លាស់ប្ដូរមានគំនិតអីផ្សេងគឺជាទូទៅច្រើនតែទទួលបាននៅការរិះគន់ការតិទៀនឬមួយក៏ការបញ្ចេញយោបល់ក្នុងលក្ខណៈមួយគឺរារាំងយើងនឹងមិនឲ្យយើងធ្វើដំណើរទៅមុខមិនមែនតែបងអូននី baby love តែប៉ុណ្ណោះទេចំពោះខ្ញុំផ្ទាល់ក៏ខ្ញុំមានបទពិសោធន៍ប្រហាក់ប្រហែលនឹងដែរបាទនៅពេលដែលខ្ញុំធ្វើការផ្លាស់ប្ដូរអភិវឌ្ឍខ្លួនឯងចាក់ចេញពីការងារឯកជនមកធ្វើអាជីវកម្មខ្លួនឯងកន្លងមកខ្លាចគ្រូបណ្ដុះបណ្ដាលជំនួយទឹកចិត្តមានមិត្តភ័ក្ដិជាច្រើនកន្លងមកស្ទើរតែអស់ទៅហើយមិត្តភ័ក្ដិដែលពីមុនមកធ្លាប់រាប់អានធ្លាប់សែបគប់ជាមួយគ្នាធ្លាប់ដើរលេងជាមួយគ្នាឥឡូវនេះគឺពួកគាត់ភ័យច្រើននៅដដែលនៅក្នុងក្រុមពួកគាត់ដដែលតែខ្ញុំទេដែលខ្ញុំចែកដាក់ចាក់ចេញមកតែម្នាក់ឯងធ្វើអីដែលខុសប្លែកពីពួកគេព
ពួកគេក៏គេមិនស្អប់ខ្ពើមឲ្យខ្ញុំតែប៉ុន្តែយើងអត់មានពេលជួបគ្នាយើងនិយាយភាសាខុសគ្នាយើងមានផ្នែកគំនិតផ្សេងគ្នាយើងមានទិសដៅនៅក្នុងជីវិតផ្សេងគ្នាបាទដូច្នេះយើងអត់មានពេលជួបគ្នាជាយូរឆ្នាំមកហើយតាំងពីខ្ញុំចាប់ផ្ដើមឯងអញ្ចឹងករណីនេះដែលខ្ញុំធ្វើការបកស្រាយហាក់ដូចជាវែងបន្តិចទៅដល់ប្អូននី baby love ហ្នឹងអំពីការដែលគាត់មានការផ្លាស់ប្ដូរការគិតតាំងចិត្តផ្លាស់ប្ដូរការគិតប៉ុន្តែមិត្តភ័ក្ដិរបស់គាត់មិនចូលចិត្តហើយក៏សួរខ្ញុំថាត្រូវទៅមុខឬមួយក៏ថយក្រោយអញ្ចឹងសំណួរចម្លើយគឺថាប្អូនចង់បានអីគោលដៅរបស់ប្អូនទៅណាគោលដៅរបស់ប្អូនអ្វីដែលប្អូនចង់បានគឺការចំណាយពេលវេលាមិត្តភ័ក្ដិចាស់ចាស់ហ្នឹងដែលវាជាគោលដៅក្នុងជីវិតរបស់យើងដែលជាគុណតម្លៃរបស់ជីវិតរបស់យើងឬមួយក៏អនាគតមួយគោលដៅនៃភាពរីកចម្រើនក្នុងអនាគតមួយដែលប្អូនត្រូវផ្លាស់ប្ដូរដើម្បីទៅរកវានោះអញ្ចឹងប្អូនត្រូវញែកកន្លែងហ្នឹងឲ្យដាច់បាទនេះគឺជាការបកស្រាយរបស់ខ្ញុំខ្លះជូនតារាប្អូនរីឯសំណួរទី2របស់ប្រិមត្តរបស់យើងឈ្មោះផនស៊ីណាផនស៊ីណាគាត់បានសួរថាតើធ្វើយ៉ាងណាដើម្បីឲ្យមនុស្សនៅក្រោមបង្គាប់យើងស្មោះត្រង់ចំពោះយើងនៅពេលដែលយើងទៅឆ្ងាយគាត់សួរថាធ្វើយ៉ាងណាដើម្បីឲ្យមនុស្សនៅក្រោមបង្គាប់ស្មោះត្រង់បាទជាមួយនឹងយើងនៅពេលដែលយើងទៅឆ្ងាយគាត់សួរខ្ញុំបែបហ្នឹងខ្ញុំសូមឆ្លើយដោយខ្លី3ចំណុចដែលចង់ចែករំលែកទៅដល់បងអូនផនស៊ីណា3ចំណុចនេះទី1គឺការចាប់ផ្ដើមដំបូងនៅក្នុងការជ្រើសរើសក្រុមការងារឬមួយក៏ជ្រើសរើសបុគ្គលិកនោះគឺយើងត្រូវតែធ្វើម៉េចព្យាយាមជ្រើសរើសបុគ្គលិកឬមួយក៏ធនធានមនុស្សឲ្យបានត្រូវតាំងពីដំបូងទៅតែម្ដងយើង we choose the right team try to choose the right team ព្យាយាមឬមួយក៏ recruit the right person មកជ្រើសរើសរកអ្នកណាមនុស្សណាដែលយើងមើលទៅយើងអាចដឹងហើយបើមិនដូច្នេះយើងមានគេហៅថាបទពិសោធន៍នៅក្នុងការជ្រើសរើសធនធានមនុស្សជ្រើសរើសក្រុមការងារជ្រើសរើសបុគ្គលិកនោះគឺយើងដឹងហើយថានរណាមានបុគ្គលិកលក្ខណៈយ៉ាងម៉េចយ៉ាងម៉េចណាយើងអាចដឹងបានខ្លះអញ្ចឹងយើងព្យាយាមធ្វើម៉េចជ្រើសរើសឲ្យបានត្រឹមត្រូវតាំងពីដំបូងតែម្ដងប៉ុន្តែចំណុចទី2គឺនៅក្នុងក្រុមហ៊ុនមួយមួយអង្គការស្ថាប័នមួយមួយពិតប្រាកដយើងត្រូវតែមានកម្មវិធីបណ្ដុះបណ្ដាលនិងការអភិវឌ្ឍធនធានមនុស្សនៅក្នុងក្រុមហ៊ុនអង្គការស្ថាប័នរបស់យើងប៉ុន្តែបើសិនណាជាយើងមិនមានកម្មវិធីប្រុសប្រដាលដោយខ្លួនឯងទេខ្ញុំលើកទឹកចិត្តថាយើងគួរមានកញ្ចប់ថវិកាមួយដើម្បីចំណាយទៅលើការអភិវឌ្ឍបណ្ដុះបណ្ដាលធនធានមនុស្សនៅក្នុងក្រុមហ៊ុនអង្គការស្ថាប័នរបស់យើងនឹងឯងបន្តអភិវឌ្ឍបន្តដុសខាត់ទាំងជំនាញទន់ជំនាញរឹងទាំងពីចំណេះដឹងថ្មីថ្មីតាក់ទងជាមួយនឹងក្រុមហ៊ុនអាជីវកម្មនៅនឹងទាំងអរិយាប័ត្រផ្នែកគំនិតបាទគុណតម្លៃផ្សេងៗដើម្បីឲ្យគាត់ចាប់ផ្ដើមคลายទៅជាមនុស្សដែលមានគុណតម្លៃយល់ដឹងអំពីភាពសុចរិតសេចក្តីស្មោះត្រង់នឹងឯងអានេះគឺជាគោលការណ៍ទី2ឬចំណុចទី2ដែលបងប្អូនត្រូវធ្វើរីឯចំណុចទី3វិញពិតប្រាកដថាយើងនៅក្នុងការគ្រប់គ្រងអាជីវកម្មមួយមួយគឺយើងត្រូវតែមានអ្វីដែលហៅថាប្រព័ន្ធគ្រប់គ្រងបាទប្រព័ន្ធគ្រប់គ្រងពីព្រោះយើងទោះបីថាយើងទុកចិត្តប៉ុណ្ណាក៏ដោយប៉ុន្តែទីបំផុតគឺយើងត្រូវផ្អែកទៅលើតួលេខនៅឯងអញ្ចឹងតួលេខត្រូវបានបញ្ជាក់បានអាស្រ័យទៅដល់យើងមានប្រព័ន្ធគ្រប់គ្រងវាច្បាស់លាស់ឧទាហរណ៍បើសិនណាជាយើងឲ្យគាត់កាន់ stock អញ្ចឹងគាត់ថាគាត់ស្មោះត្រង់ហើយស្មោះត្រង់ហើយខ្ញុំស្មោះត្រង់ហើយប៉ុន្តែយើងមើលតួលេខបាទយើងមើលតួលេខឲ្យគាត់កាន់លុយយើងដឹងថាគាត់ស្មោះត្រង់បាទខ្ញុំយើងអត់ថាអត់ថាគាត់ជាមនុស្សបោកប្រាស់ឬមួយក៏កឹបកេងប៉ុន្តែយើងមើលតួលេខយើងឆែកទៅលើតួលេខអញ្ចឹងយើងត្រូវមានប្រព័ន្ធគ្រប់គ្រងនឹងមួយសារទៀតអញ្ចឹង3ចំណុចនេះដែលខ្ញុំចង់ចែកចាយទៅដល់បងអូនផនស៊ីណាថាតើធ្វើយ៉ាងម៉េចទៅដើម្បីអាចឲ្យយើងមានអ្នកនៅក្រៅមកគាត់របស់យើងស្មោះត្រង់បាទអញ្ចឹងទី1ជ្រើសរើសមនុស្សឲ្យបានត្រឹមត្រូវតាំងពីដំបូងទៅបាទព្យាយាមបាទខ្ញុំប្រាប់ពាក្យថាព្យាយាមចាស់ធ្វើម៉េចឲ្យបានត្រឹមត្រូវបំផុតល្អប្រសើរបំផុតដែលអាចធ្វើទៅបានពីដំបូងទី2តើយើងត្រូវមានកម្មវិធីបណ្ដុះបណ្ដាលនិងអភិវឌ្ឍធនធានមនុស្សនៅក្នុងក្រុមហ៊ុនរបស់យើងឬមួយក៏បញ្ជូនគាត់ទៅចូលរួមកម្មវិធីប្រកបដាលផ្សេងផ្សេងពាក់ព័ន្ធជាមួយនឹងអរិយាប័ត្រអត្តចរិតភាពស្មោះត្រង់ភាពសុចរិតគុណតម្លៃផ្សេងផ្សេងបូកនឹងជំនាញជ
ជំនាញទាំងជំនាញទន់ទាំងជំនាញរឹងដូចខ្ញុំបានចែកចាយហ្នឹងហើយសំខាន់ផុតយើងប្រើប្រព័ន្ធបាទប្រព័ន្ធត្រួតពិនិត្យបន្តទៀតបាទអូខេរីឯសំណួរមួយទៀតរបស់ប្អូនសំរងសវណ្ណារាមុនហ្នឹងឃើញគាត់ខមមិននៅក្នុងដែរប្អូនសវណ្ណារាឥឡូវនេះនៅកំពុងចូលរួមជាមួយនឹងកម្មវិធីរបស់យើងទៀតប្អូនសវណ្ណារាគាត់សួរថាសូមឲ្យលោកគ្រូជួយបង្ហាញគន្លឹះក្នុងការបង្កើតអាជីវកម្មពេលដែលគាត់ពេលដែលកំពុងនៅសិក្សានៅឡើយនោះមានគន្លឹះអីដែលយើងអាចចាប់ផ្ដើមអាជីវកម្មបាននៅពេលដែលយើងកំពុងសិក្សាដំបូងឡើងគឺបងគិតថាប្អូនមានគំនិតនេះគឺល្អហើយបើសិនជាសម្រាប់បងវិញបើសិនជាបងមានពេលវេលាត្រឡប់ថយក្រោយទៅតាំងពីទៅត្រឡប់ទៅដល់ពេលដែលកាលពីនៅរៀនវិញហើយមានកម្មវិធីប្រុសប្រដាលអំពីផ្នែកគំនិតការធ្វើអាជីវកម្មការលក់អីនេះវិញមានកម្មវិធីប្រុសប្រដាលដ៏ទូលំទូលាយដូចឥឡូវនេះវិញប្រហែលជាពេលនោះគឺបងត្រូវចាប់ផ្ដើមធ្វើអាជីវកម្មក្រៅម៉ោងរបស់យើងបានបន្ថែមដើម្បីចាប់ផ្ដើមរៀនផងអនុវត្តជាក់ស្ដែងផងរៀនផងអនុវត្តជាក់ស្ដែងបន្តិចម្ដងបន្តិចម្ដងផងដើម្បីប្រមូលបទពិសោធន៍ឲ្យបានច្រើននៅក្នុងការធ្វើអាជីវកម្មហ្នឹងអញ្ចឹងជាការល្អដែលបងអូនកំពុងតែសិក្សាបងអូនសវណ្ណារាទើបទៅចូលរួមហ៎បាទសវណ្ណារាជាការល្អដែលបងអូនកំពុងនៅសិក្សាហើយបងអូនមានគំនិតចង់ធ្វើអាជីវកម្មអញ្ចឹងយើងសិក្សាផងយើងធ្វើអាជីវកម្មផងយើងរៀនផងមានវិធីសាស្ត្រច្រើនបងអូនសវណ្ណារាមានគន្លឹះមានតិចណិចច្រើនហើយដែលរហូតមកដល់ពេលនេះបើសិនជាសម្រាប់ខ្ញុំមើលទៅឃើញថាវានៅជុំវិញខ្លួនយើងនេះវាពោពេញទៅដោយឱកាសដែលយើងអាចរកប្រាក់ចំណូលបានប៉ុន្តែចំណុចមួយដែលក្នុងរាត្រីនេះគឺអ្វីដែលបងអាចបកស្រាយជូនដល់បងប្អូនបានចែករំលែកពីបទពិសោធន៍ពីគន្លឹះខ្លះៗឲ្យបងប្អូនឬមួយក៏ប្រិយមិត្តដទៃទៀតដែលអាចយកទៅប្រើប្រាស់បាននៅក្នុងការដែលយើងអាចរកប្រាក់ចំណូលឬមួយក៏ធ្វើអាជីវកម្មទាំងយើងទាំងនៅកំពុងសិក្សានេះជាពិសេសលើកទឹកចិត្តទៅដល់បងប្អូននិស្សិតសិស្សនិស្សិតដែលកំពុងសិក្សានេះគឺកុំចំណាយពេលដើរលេងអត់ប្រយោជន៍កុំចំណាយពេលលេងហ្គេមឬមួយក៏លេងប្រព័ន្ធនេះ social media នេះអត់ប្រយោជន៍ច្រើនបងប្អូនអរគ្នាអាចប្រើប្រាស់នៅប្រព័ន្ធ social media នេះបណ្ដាញសង្គមនេះដើម្បីធ្វើអាជីវកម្មបាទបងប្អូនលេងវាផងបងប្អូនធ្វើអាជីវកម្មផងអញ្ចឹងមានគេអាចរកប្រាក់ចំណូលបានជាអាជីវកម្មមួយក្រៅម៉ោងសិក្សារបស់យើងបានកន្លែងនេះបាទប៉ុន្តែចំណុចមួយដែលបងចង់ចែកចាយទៅដល់បងប្អូនសវណ្ណារាគន្លឹះមួយនោះគឺបងប្អូនត្រូវរៀនពីជំនាញនៅក្នុងការលក់បាទជំនាញនៅក្នុងការលក់គឺជំនាញក្នុងការលក់មួយនេះគឺខ្ញុំចង់ឲ្យសូមជំរុញឲ្យណែនាំទៅដល់បងប្អូននិស្សិតសិស្សនិស្សិតទាំងអស់ឲ្យរៀនជំនាញមួយហ្នឹងឲ្យមានអាផ្នែកគំនិតជាអ្នកលក់មួយហ្នឹងអញ្ចឹងដំបូងឡើងគឺពេលដែលយើងមានផ្នែកគំនិតជាអ្នកលក់ពេលហ្នឹងឯងគឺយើងមានផ្នែកគំនិតជាអ្នកធ្វើអាជីវកម្មហើយបាទអាជីវកម្មគឺការលក់ហ្នឹងឯងចុះបងប្អូនត្រូវធ្វើម៉េចរៀនជំនាញលក់លក់តាមអនឡាញលក់តាមអហ្វឡាញយ៉ាបងប្អូនមើលអីអ្វីដែលអាចបំលែងឲ្យទៅជាអាជីវកម្មបានជួនកាលសូមឲ្យតែបងប្អូនមិនចាំបាច់មានលុយច្រើនខ្លួនឯងក្នុងការបើកអាជីវកម្មនោះទេតែបងប្អូនអាចប្រើប្រព័ន្ធ social media នេះធ្វើការលក់បងបង្កើត page មួយខ្លួនឯងហៅដាក់ឈ្មោះpage របស់យើងឲ្យបានពីរោះហើយមានភាពតាក់ទាញបង design logo មួយដាក់នៅក្នុង page របស់យើងឧទាហរណ៍ណាសវណ្ណារា online ឧទាហរណ៍អញ្ចឹងណាសវណ្ណារា online ចុះបងបង្កើត page មួយបង្កើត logo មួយដាក់នៅក្នុង page របស់យើងហ្នឹងអាហ្នឹងអ្វីដែលបងប្រើរាល់ថ្ងៃបងលេងរាល់ថ្ងៃយ៉ាហើយបងប្អូនមើលថាតើនៅក្នុងសាលារបស់បងប្អូននៅក្នុងសង្គមរបស់យើង
នៅមនុស្សនៅក្នុងវ័យដូចបងប្អូនអញ្ចឹងតើគេត្រូវការអីអីគេដែលជាបញ្ហាដែលមនុស្សកំពុងជាប់គាំងដែលមនុស្សត្រូវការដំណោះស្រាយអញ្ចឹងបងមើលថាអ្វីដែលជាបញ្ហារបស់អ្នកដទៃវាជាឱកាសសម្រាប់យើងអ្វីដែលមនុស្សយើងកំពុងជួបបញ្ហាហើយយើងមានដំណោះស្រាយឲ្យគាត់អានោះគឺជាអាជីវកម្មអានោះយើងអាចរកប្រាក់ចំណូលតាមរយៈការដោះស្រាយអាជីវដោះស្រាយបញ្ហាឬមួយក៏ភាពជាប់គាំងឬមួយក៏អ្វីដែលជាសេចក្តីត្រូវការរបស់មនុស្សយើងឯងអានេះគឺជាកន្លឹះដែលបងប្អូនអាចរកឃើញជាឧទាហរណ៍ថារាល់ថ្ងៃនេះសិស្សនិស្សិតគាត់ត្រូវការភាកច្រើនគាត់ត្រូវការអីគេដែលគាត់ពេញនិយមហងៃនេះគាត់ត្រូវការឧទាហរណ៍ណាថាភាកច្រើនគឺត្រូវការលេងគ្រឿងអេឡិចត្រូនិកដូចជាសបកទូរស័ព្ទបាទសបកទូរស័ព្ទឬមួយក៏ទូរស័ព្ទឬមួយក៏គ្រឿងអេឡិចត្រូនិកអីផ្សេងយ៉ាងឯងអញ្ចឹងយើងមើលទៅឃើញថាមិនវ័យដូចបងអូនក្នុងវ័យជាសិស្សជានិស្សិតហ្នឹងគឺគាត់ត្រូវការអស់ហ្នឹងច្រើនមែនទែនគាត់សុខចិត្តចំណាយលុយកាក់បាទចំណាយលុយកាក់ដោយអត់ស្ដាយឯងដើម្បីចង់បានអស់ហ្នឹងអញ្ចឹងយើងរហូតមើលថាតើយើងមានប្រភពពីកន្លែងណា supplier កន្លែងណាដែលយើងអាចទៅចរចាទៅនិយាយជាមួយគេបានថតរូបផលិតផលទាំងអស់ហ្នឹងយកមកផុសនៅក្នុង page របស់យើងនៅពេលដែលគេកំងយើងទៅតាក់ទងគេហើយយើងមានប្រព័ន្ធដឹកជញ្ជូនឲ្យគេអញ្ចឹងអស់នេះជាកលលឹះខ្លះៗដែលយើងអាចរកប្រាក់ចំណេញបានទិញ1រៀលលក់3រៀលទិញ3រៀលលក់5រៀលបាទអានេះគឺអ្វីដែលបងប្អូនអាចយកទៅប្រើប្រាស់បានយកទៅគិតជាកលលឹះខ្លះៗនៅក្នុងការចាប់ផ្ដើមអាជីវកម្មរកចំណូលបន្ថែមក្នុងពេលដែលបងប្អូនកំពុងរៀននឹងឯងអូខេបងប្អូនសវណ្ណារានិយាយថាជំនាញនេះខ្ញុំកំពុងចូលរួមជាមួយគ្រូស្រាប់ដែរអូអូខេបងប្អូនចូលរួមនៅក្នុង coaching real estate ដែរបងប្អូនណាបងប្អូនសវណ្ណារាជាងបើសិនបងប្អូនកំពុងចូលរួមនោះជាការល្អដែលបងរាល់ថ្ងៃនេះហើយមិត្តបងប្អូនមិត្តភ័ក្ដិនៅក្នុង Facebook ទាំងអស់ផងដែរចង់ជម្រាបផងដែរថារាល់ថ្ងៃនេះខ្ញុំបង្កើតនៅកម្មវិធីមួយវគ្គមួយ class មួយគឺខ្ញុំហៅថា coaching real estate coaching នឹងអញ្ចឹងមានបងប្អូនសិក្ខាកាមយើងចូលរួមប្រហែលជា50 60នាក់ឯណោះចូលរួមអញ្ចឹងខ្ញុំប្រដោះប្រដាលរាល់ថ្ងៃប្រដោះប្រដាលឲ្យគាត់មានផ្លាស់ប្ដូរផ្នែកកំណត់ទៅរកផ្នែកកំណត់ជាអ្នកធ្វើជំនួយផ្នែកកំណត់ជាអ្នកវិនិយោគផ្នែកកំណត់ជាអ្នកលក់បាទហើយបង្វឹកគាត់ពីជំនាញនៅក្នុងការលក់ជំនាញក្នុងការទំនាក់ទំនងអតិថិជនហើយអ្វីដែលគាត់នឹងត្រូវលក់នោះគឺលក់អចលនទ្រព្យហើយនឹងរៀនវិនិយោគលើអចលនទ្រព្យចាប់ផ្ដើមពីការចំណាយដើមទុនបន្តិចបន្តួចទៅនឹងឯងអញ្ចឹងអានេះបងប្អូនបងចូលរួមហើយគឺជាការល្អហើយអញ្ចឹងបងប្អូនគិតថាបងប្អូនជាសិស្សជានិស្សិតនៅឡើយអញ្ចឹងក៏ណែនាំអំពីយុទ្ធសាស្ត្រខ្លះខ្លះមិនឯងអូខេបងប្អូនស្រីកំយីលោកគ្រូខ្ញុំចង់ទៅរៀនវគ្គបន្តជាមួយលោកគ្រូបន្តទៀតតែមកដល់ពេលនេះទើបបាន 50% តែខ្ញុំអាចរៀនបន្តទៀតបានដែរទេបាទចាំបងប្អូនតំណាក់តំណងទៅក្រុមការងាររបស់ខ្ញុំនៅឯថ្ងៃស្អែកវេលាម៉ោងធ្វើការដើម្បីសួរនាំព័ត៌មានបន្ថែមបាទអូខេចូលមកដល់ចំណុចសំណួរមួយទៀតបាទប្រិយមិត្តរបស់យើងឈ្មោះឈុនធានបាទឈុនធានបាទក្នុង profile គាត់ឈ្មោះឈុនធានគាត់បានសួរខ្ញុំថាគាត់ប្រាប់ថាខ្ញុំមានលុយ10,000ដុល្លារតើខ្ញុំគួរបង្កើតមុខរបរបែបណាបាទអ្នកខ្លះចង់បង្កើតមុខរបរតែអត់មានលុយឥឡូវនេះបងអូនឈុនធានបែរជាមានលុយតែមិនដឹងថាបើកមុខរបរអីបាទមិនដឹងមួយណាខុសមួយណាត្រូវទេអ្នកខ្លះថាខ្ញុំចង់បើកមុខរបរចង់បើកអាជីវកម្មតែអត់មានលុយតែដល់ពេលបងប្អូនឈុនធានវិញគឺមាន10,000ដុល្លារតើខ្ញុំគួរបើកមុខរបរបែបណាអូខេអញ្ចឹងសម្រាប់អ្វីដែលខ្ញុំចង់បកស្រាយទៅដល់បងប្អូនឈុនធានក៏ដូចជាបងប្អូនដទៃទៀតដែលស្ថិតនៅក្នុងស្ថានភាពដូចគ្នាអញ្ចឹងដែរមានលុយតែមិនដឹងរកស៊ីអីមិនដឹងចាប់ផ្ដើមបើកមុខរបរអីមិនដឹងចាប់ផ្ដើមពីកន្លែងណាទៅបាទ
បើសិនជាមាន $10,000ខ្ញុំណែនាំថាចំណាយ$1,000សិនចំណាយ$1,000ចំណាយ$1,000ហ្នឹងគឺចូលរួមកម្មវិធីបណ្ដុះបណ្ដាលទិញសភៅអានសភៅពាក់ព័ន្ធជាមួយនឹងអាជីវកម្មចូលរួមកម្មវិធីបណ្ដុះបណ្ដាលដែលដំបូងឡើងគឺផ្លាស់ប្ដូរផ្នត់គំនិតបាទអភិវឌ្ឍផ្នត់គំនិតអាជីវកម្មអភិវឌ្ឍផ្នត់គំនិតជាអ្នកធ្វើជំនួញអភិវឌ្ឍផ្នត់គំនិតជាអ្នកវិនិយោគផ្លាស់ប្ដូរផ្នត់គំនិតសិនបាទហើយនៅពេលដែលក្រោយពីអានសភៅហើយក្រោយពីចូលរួមកម្មវិធីប្រដស្សប្រដាលមួយវគ្គពីរវគ្គបីវគ្គហើយពាក់ព័ន្ធជាមួយនឹងផ្នែកគំនិតសិនដំបូងគឺផ្នែកគំនិតសិនជឿខ្ញុំបាទខ្ញុំមិនមែនកំពុងជំរុញឲ្យបងប្អូនអរគ្នាចូលរួមជាមួយខ្ញុំទេប៉ុន្តែគឺតាមគោលការណ៍តាមគន្លឹះនៃភាពជោគជ័យឬគោលការណ៍នៃភាពជោគជ័យនេះជាពិសេសបទពិសោធន៍របស់ខ្ញុំផ្ទាល់នេះខ្ញុំចាប់ចង់ប្រាប់បងប្អូនអរគ្នាថាដំបូងបំផុតដំបូងបំផុតមិនមែនលុយនោះទេតែផ្នែកគំនិតដំបូងបំផុតគឺមិនមែនបងប្អូនខ្វះលុយនោះទេតែបងប្អូនខ្វះផ្នត់គំនិតដូច្នេះបើសិនណាជាបងអូនមានលុយហើយបងអូនមិនដឹងរកស៊ីអីនោះមានន័យថាបងអូនខ្វះគំនិតរកស៊ីអញ្ចឹងយើងត្រូវតែគំនិតហ្នឹងគឺវាអត់ដល់កើតឡើងដោយឯងឯងនោះទេលុះត្រាតែយើងឆ្លងកាត់ការបណ្ដោះទើបវាដោះអាផ្នត់គំនិតហ្នឹងបាទអញ្ចឹងមនុស្សជាទូទៅភាគច្រើនគឺដោះតែគំនិតធ្វើការដោះគំនិតដើរលេងដោះគំនិតអវិជ្ជមានអាគំនិតអវិជ្ជមាននោះគឺយើងអត់ចាំបាច់បដោះទេវាដោះដោយឯងឯងតែអាគំនិតឬផ្នែកគំនិតជោគជ័យផ្នែកគំនិតធ្វើជំនួយផ្នែកគំនិតទទួលបានភាពជោគជ័យក្នុងហិរញ្ញវត្ថុផ្នែកគំនិតវិនិយោគផ្នែកគំនិតអ្នកមាននេះគឺផ្នែកគំនិតទាំងអស់នេះគឺវាអត់ដោះដោយឯងឯងទេគឺត្រូវការបណ្ដោះវាបាទដូច្នេះហើយខ្ញុំលើកទឹកចិត្តបងលើកទឹកចិត្តឲ្យបងប្អូនឈុនធានគឺចំណាយវិទ្យោគសិន$1,000បណ្ដោះផ្នត់គំនិតបាទរៀនពីអ្វីដែលយើងត្រូវការដើម្បីដឹកនាំគ្រប់គ្រងអាជីវកម្មរបស់យើងសិនបើសិនណាជាបងប្អូនខាតតែវាមិនខាតទេធានាថាបងប្អូននឹងទទួលបានលទ្ធផលគុណនឹង10គុណនឹង100តែក្នុងករណីថាបើសិនណាជាវាខាតក៏វាខាតតែ1,000នឹងទេបាទប៉ុន្តែបើសិនណាជាបងប្អូនអត់មានផ្នត់គំនិតនោះទេបងប្អូនទៅធ្វើអាជីវកម្មពុបអើបើសិនជាបងប្អូនខាតបងប្អូនអាចខាតលើសនឹងអាចខាតទាំង10,000ឬក៏អាចខាតលើសនឹងផ្ទាល់លើសនឹងផងដែរក៏ថាបានដែរអានេះយោបល់របស់ខ្ញុំអញ្ចឹងចំណាយសិនទៅលើការអភិវឌ្ឍផ្នត់គំនិតហើយបងប្អូនសួរថាមុខរបរអីពេលនោះបងប្អូននឹងរកចម្លើយឃើញដល់ខ្លួនឯងណាពេលនោះបងប្អូននឹងរកចម្លើយឃើញដល់ខ្លួនឯងថាតើបងប្អូនចង់ធ្វើអ្វីចង់ធ្វើជំនួយអ្វីបងអូននឹងរកឃើញដោយខ្លួនឯងខ្ញុំឬបងធានាតែម្ដងពេលនោះនឹងរកឃើញហើយថាយើងចង់ធ្វើអីឥឡូវនេះបងអូនសួរទោះបីបងប្រាប់ថានេះតើរស់ស៊ីអានេះបងអូនក៏ពិបាកនឹងយល់ដែរថាឬមួយក៏ពិបាកនឹងទទួលយកដែរថាទៅធ្វើអាហ្នឹងនេះវាអាចជាមិនមែនជាមុខជំនួយមុខរបរដែលបងអូនសម័យឬមួយក៏មានចំណង់ចំណូលចិត្តចង់ធ្វើក៏ថាបានអញ្ចឹងនៅពេលដែលបងអូនចូលរួមកម្មវិធីប្រពរាលកម្មវិធីអភិវឌ្ឍខ្លួនឯងបងអូននឹងរកឃើញអ្វីគេដែលបងអូនមានចំណង់ចំណូលចិត្តអ្វីគេដែលជាក្តីសុបិនរបស់បងអូនអ្វីគេដែលជា passion របស់យើងហ្នឹងអ្វីគេមុខជំនួយអីមុខរបរអីដែលវាស៊ីគ្នាជាមួយនឹងគុណតម្លៃរបស់ខ្លួនឯងបងអូននឹងរកឃើញហើយបងអូនពេលនោះគឺបងអូនអាចចាប់ផ្ដើមដោយខ្លួនឯងបានហើយពេលហ្នឹងបាទនេះអ្វីដែលខ្ញុំអាចបកស្រាយជូនដល់បងអូនឈុនធានបានណាក៏ដូចជាប្រិយមិត្តដទៃទៀតដើម្បីឲ្យបងប្អូនអរគ្នានឹងមានគន្លឹះខ្លះនៅក្នុងការចាប់ផ្ដើមកសាងអាជីវកម្មនៅក្នុងជីវិតរបស់យើងឯងចាប់ផ្ដើមពីកន្លែងណាគឺចាប់ផ្ដើមពីការអភិវឌ្ឍផ្នត់គំនិតទៅមុនសិនអញ្ចឹងពីព្រោះអ្វីទាំងអស់កើតឡើងពីគំនិតដូច្នេះអាជីវកម្មភាពជោគជ័យក្នុងអាជីវកម្មភាពជោគជ័យនៅក្នុងជីវិតទូទៅតែម្ដងនោះក៏កើតឡើងពីផ្នត់គំនិតដែរបាទថ្ងៃនេះមានសំណួរជាច្រើនដែលខ្ញុំគិតថាចង់លើកយកមកបកស្រាយដើម្បីឲ្យបានបកស្រាយបានច្រើនតិចកន្លងមកគឺផ្ដល់តែមេរៀនផ្ដល់តែគន្លឹះផ្សេងៗប្រិយមិត្តរបស់យើងក៏គាត់បានទាំង comment មកផង message មកផ្ទាល់ផងសូមឲ្យខ្ញុំជួយធ្វើការបកស្រាយ
បាទអឺសំណួរមួយទៀតរបស់ប្រិយមិត្តប៉ុន្តែសំណួរនេះគឺមានគេសួរមកជាច្រើនមកហើយអឺប្រហាក់ប្រហែលហ្នឹងគាត់សួរខ្ញុំថាអឺតើខ្ញុំគួរទៅរៀនអឺកម្មវិធីអ្វីគេបាទគួរទៅរៀនកម្មវិធីអ្វីបាទហើយទៅរៀនជាមួយគ្រូបណ្ដុះបណ្ដាលណាបាទគាត់សួរខ្ញុំអញ្ចឹងគាត់សួរខ្ញុំថាទៅគួរតែរៀនកម្មវិធីអ្វីមុនគេបាទហើយរៀនជាមួយនឹងគ្រូបណ្ដុះបណ្ដាលណាដែលអាចនាំឲ្យជោគជ័យគាត់សួរខ្ញុំបែបហ្នឹងប្រមាណអ្នកមកហើយថ្ងៃនេះខ្ញុំសម្រេចចិត្តថាយកចំណុចហ្នឹងមកធ្វើការបកស្រាយជូនទៅដល់បងប្អូនអ្នកគ្នារៀននឹងកម្មវិធីអ្វីបាទហើយរៀនជាមួយគ្រូបណ្ដុះបណ្ដាលណាបាទទីមួយខ្ញុំចង់បកស្រាយសិនថាដើម្បីភាពជោគជ័យនៅក្នុងជីវិតដោយខ្ញុំធ្លាប់បានបកស្រាយជាច្រើនដងមកហើយគឺខ្ញុំមិនដឹងទេថាគ្រូបណ្ដុះបណ្ដាលផ្សេងគេបង្វឹកគេបណ្ដុះបណ្ដាលបងប្អូនអ្នកគ្នាបែបណាតែសម្រាប់ខ្ញុំនៅតែប្រកាន់គោលការណ៍ឬមួយក៏គន្លឹះដែលខ្ញុំខ្លួនឯងផ្ទាល់មានបទពិសោធន៍ហើយដែលបទពិសោធន៍នេះគឺមិនមែនខ្ញុំយល់សពកើតឡើងមកនោះទេបទពិសោធន៍ទាំងអស់នេះគឺបទពិសោធន៍ទាំងការទទួលការបង្វឹកដោយផ្ទាល់ពីគ្រូបណ្ដុះបណ្ដាលនៅឯបរទេសជាច្រើនកន្លងមកបទពិសោធន៍ដែលខ្ញុំទទួលបាននៅក្នុងការអានសៀវភៅជាច្រើនរយក្បាលហើយជាពិសេសបទពិសោធន៍ដែលខ្ញុំបានអនុវត្តខ្លួនឯងរយៈពេលជាង10ឆ្នាំកន្លងមកនេះទាំងក្នុងការងារឯកជនទាំងក្នុងការងារអាជីវកម្មផងនេះអញ្ចឹងបទពិសោធន៍ទាំងអស់នេះមកនេះគឺខ្ញុំមានគោលការណ៍មានចំណុច2ដែលខ្ញុំចង់ចែកចាយបងប្អូនអ្នកនាងគឺចងចាំថាយើងត្រូវការអ្វីដែលសំខាន់ជាងគេបំផុតគឺត្រូវការផ្នត់គំនិតនៃភាពជោគជ័យមុនគេបំផុតត្រូវការការអភិវឌ្ឍការកែតម្រូវនៅផ្នត់គំនិតមុនសិនអានឹងដែលជាគ្រឹះសំខាន់ជាគ្រឹះដូចយើងសង់អគារអញ្ចឹងយើងសង់អគារគឺយើងសង់គ្រឹះទៅមុនធ្វើម៉េចយើងបុកគ្រឹះឲ្យរឹងមាំទើបយើងអាចសង់អគារនឹងខ្ពស់បានអញ្ចឹងយើងប្រើគោលការណ៍ដូចគ្នាការបុកគ្រឹះអគារគឺសំប្រៀបធៀបដូចជាការបង្វឹកឬមួយក៏បណ្ដុះបណ្ដាលអភិវឌ្ឍនៅផ្នត់គំនិតឲ្យផ្នត់គំនិតរបស់យើងនេះឲ្យមានភាពរឹងប៉ងរឹងមាំមានភាពមុតស្រួចជាមុនសិនបាទអាហ្នឹងគឺបងប្អូនអ្នកគ្នាត្រូវយល់គោលការណ៍ហ្នឹងផ្នត់គំនិតនេះត្រូវតែរឹងមាំផ្នត់គំនិតត្រូវតែមុតស្រួចផ្នត់គំនិតនេះត្រូវតែផ្នត់គំនិតដែលជំរុញផ្នត់គំនិតដែលខ្ញុំហៅថាផ្នត់គំនិតជោគជ័យមិនមែនផ្នត់គំនិតបរាជ័យទេអាហ្នឹងដំបងសិនរួចហើយបន្ទាប់មកគឺប្អូនត្រូវមានជំនាញប្អូនត្រូវមានចំណេះដឹងដែលជាក់លាក់ដែលពាក់ព័ន្ធជាមួយនឹងអាជីវកម្មដែលយើងចង់ធ្វើជាមួយនឹងគោលដៅនៅក្នុងជីវិតដែលយើងចង់សម្រេចអញ្ចឹងយើងត្រូវរកជំនាញដែលជាក់លាក់បាទចំណេះដឹងដែលជាក់លាក់ដែលវាស៊ីគ្នាជាមួយនឹងគោលដៅក្តីសុបិនដែលយើងចង់សម្រេចនឹងឯងញ៉ាអញ្ចឹងអានេះជាគោលការណ៍នៅក្នុងកម្មវិធីប្រុសប្រាលខ្ញុំប្រើពាក្យថាយើងត្រូវការកត្តា2កត្តាទី1កត្តាចិត្តសាស្ត្រកត្តាទី2កត្តាយុទ្ធសាស្ត្រអញ្ចឹងប្អូនត្រូវយើងត្រូវបន្តក្នុងដំណើរការអភិវឌ្ឍខ្លួនឯងទៅមុខហ្នឹងយើងត្រូវបន្តខ្ញុំប្រើពាក្យថាបន្តទៅមុខទៀតមិនមែនមួយថ្ងៃពីរថ្ងៃមិនមែនមួយកម្មវិធីឬពីរកម្មវិធីតែជារៀងរហូតឲ្យបានជាប់លាប់នោះគឺបន្តអភិវឌ្ឍនៅផ្នែកគំនិតឬមួយក៏កត្តានៃចិត្តសាស្ត្ររបស់ខ្លួនឯងហ្នឹងហើយនឹងមួយទៀតគឺយុទ្ធសាស្ត្រដែលយើងត្រូវរៀនជំនាញថ្មីដែលវាពាក់ព័ន្ធជាមួយនឹងគោលដៅជាមួយនឹងក្តីសុបិនដែលយើងចង់សម្រេចសូមចងចាំកន្លែងហ្នឹងអានេះគឺជា principle ជា basic principle two things psychology and strategy ពីរចំណុចហ្នឹងដែលខ្ញុំទទួលបានការបណ្ដុះបណ្ដាលបង្វឹកពីដំបូងមកហើយរាល់ថ្ងៃនេះខ្ញុំយកវាមកប្រើប្រាស់នៅក្នុងជីវិតនៅខ្ញុំខ្លាយទៅជានរណារាល់ថ្ងៃធ្វើអ្វីដែលខ្ញុំកំពុងធ្វើរាល់ថ្ងៃទទួលបានលទ្ធផលខ្ញុំកំពុងទទួលរាល់ថ្ងៃនេះគឺដោយសារតែការយល់ដឹងអំពីគោលការណ៍នៃភាពជោគជ័យនេះឯង
ចឹងកត្តាពីរដែលយើងមិនអាចខ្វះបានបាទផ្នែកគំនិតឬមួយក៏យើងហៅថាចិត្តសាស្ត្រហ្នឹងការជំរុញទឹកចិត្តការបំផុសគំនិតហ្នឹងហើយនៅមួយទៀតគឺយុទ្ធសាស្ត្រជំនាញជាក់លាក់ចំណេះដឹងដែលយើងអាចយកមកប្រើប្រាស់ឲ្យដែលវាស៊ីគ្នាជាមួយនឹងគោលដៅខ្ញុំប្រាប់ស៊ីគ្នាយើងមិនមែនយើងចង់ខ្លាយជាអ្នកជំនួញប៉ុន្តែយើងទៅរៀនអំពីកសិកម្មទៅរៀនអំពីអីផ្សេងនោះទេគឺជំនួញចង់ជោគជ័យក្នុងជំនួញតើយើងរៀនពីជំនួញចង់ខ្លាយជាអ្នកមានតើយើងអភិវឌ្ឍរៀនអំពីជំនាញឬមួយក៏អាជីវកម្មការវិនិយោគអីដែលអ្នកមាននឹងគេធ្វើដើម្បីទៅគេទទួលបានលទ្ធផលនឹងគឺយើងត្រូវរៀនឲ្យចំកន្លែងហ្នឹងបាទនេះជាចំណុចដែលខ្ញុំអាចបកស្រាយជូនទៅដល់បងអូនអឺប្រិយមិត្តរបស់យើងរីឯមួយទៀតក៏សួរថារៀនជាមួយគ្រូបណ្ដុះបណ្ដាលណាចំណុចនេះខ្ញុំអឺចង់ប្រាប់ថាគ្រូបណ្ដុះបណ្ដាលណាក៏អាចបងអូនអាចរៀនបានដែរក៏យើងអាចទៅរៀនបានដែរបើគ្រូបណ្ដុះបណ្ដាលណាមួយក៏ដោយតែសំខាន់បំផុតបងអូនត្រូវដឹងថាតើបងអូនចង់ទៅណាបងអូនចង់ធ្វើអ្វីបងអូនចង់ខ្លាយទៅជានរណាសំខាន់យើងត្រូវដឹងពីគោលដៅរបស់យើងឲ្យច្បាស់យើងចង់ទៅណាយើងចង់ធ្វើអ្វីយើងចង់ទទួលបានលទ្ធផលអ្វីយើងចង់ខ្លាយជានរណាត្រូវដឹងឲ្យបានច្បាស់ទើបយើងត្រូវរកគ្រូបណ្ដុះបណ្ដាលឬគ្រូបង្វឹកណាដែលអាចជួយឲ្យយើងនឹងទៅដល់កន្លែងនោះបាននរណាក៏បានដែរមិនមែនចំពោះតែខ្ញុំនោះទេនរណាក៏បានដែរនរណាក៏ដោយដែលអាចនាំឲ្យប្អូននាំឲ្យបងប្អូនរបស់គ្នានោះទៅដល់គោលដៅយើងបាននរណាក៏ដោយនរណាក៏ជាអាចជាគ្រូបណ្ដុះបណ្ដាលរបស់យើងបានដែរនរណាក៏អាចជា mentor របស់យើងបានដែរនរណាក៏អាចជាគ្រូបង្វឹករបស់យើងបានដែរដូចទ្រឹស្ដីមួយគេនិយាយថា when the student is ready ហ្នឹង teachers appear នៅពេលដែលសិស្សត្រៀមលក្ខណៈជាស្រេចនរណាក៏ជាគ្រូបណ្ដុះបណ្ដាលរបស់យើងជាក៏អាចជាគ្រូបង្រៀនរបស់យើងបានដែរដូច្នេះហើយมันសំខាន់ថាជាមួយនឹងខ្ញុំឬជាមួយនរណាតែសំខាន់ប្អូនចង់ទៅណាប្អូនចង់ធ្វើអ្វីប្អូនចង់ខ្លាយទៅជានរណាប្អូនចង់សម្រេចអ្វីនៅក្នុងជីវិតរបស់យើងរកគ្រូបណ្ដុះបណ្ដាលណាដែលគាត់អាចនាំយើងឲ្យទៅដល់គោលដៅនឹងបានបាទខ្ញុំចង់និយាយបែបហ្នឹងពីព្រោះអឺវាហាក់ដូចជាអឺពាក្យហ្នឹងរៀងធ្ងន់បន្តិចតែខ្ញុំគ្រាន់តែចង់លើកយកមកដើម្បីឲ្យបងប្អូនយល់នៅក្នុងសភៅគេនិយាយអំពីគេនិយាយថានៅពេលដែលបងប្អូនទាំងនេះចង់ហោះហើរដោយសត្វអន្ទ្រីចឹងបងប្អូនត្រូវតែអ្នកត្រូវតែទៅសាលាដែលសាលានោះគឺសាលាឥន្ទ្រីមិនមែនសាលាដែលគេបង្រៀនចម្ពោះជាមួយនឹងសត្វទានោះទេទៅសាលាដែលគេបង្រៀនទាគឺគេបង្រៀនឲ្យចេះហែលទឹកបងប្អូនចង់ហោះហើរក៏តើបន្តតែបងប្អូនទៅរៀនជាមួយនឹងឥន្ទ្រីចឹងមានន័យដូចគ្នាអញ្ចឹងបងប្អូនចង់ខ្លាយទៅជាអ្នកជំនួញបងប្អូនត្រូវរៀនអំពីអ្នកណាដែលមានផ្នែកគំនិតជំនួញផ្នែកគំនិតវិនិយោគផ្នែកគំនិតជាអ្នកលក់ផ្នែកគំនិតជាអ្នកដឹកនាំជំនួយបងទៅរៀនកន្លែងហ្នឹងបងទៅរក copy ថតចម្លង model អ្នកហ្នឹងបាទបងអានេះប្រយ័ត្នតែបងចង់ខ្លាយជាអ្នកជំនួយបងចង់ខ្លាយជាអ្នកវិនិយោគបងចង់ខ្លាយជាអ្នកមានតែបងទៅរៀនជាមួយនឹងគ្រូបណ្ដុះបណ្ដាលផ្សេងដែលគាត់បង្រៀនឲ្យបងហ្នឹងខ្លាយទៅជាបុគ្គលិកដ៏ល្អបុគ្គលិកដ៏គំរូបែបហ្នឹងអាហ្នឹងវាអត់ស៊ីគ្នាជាមួយនឹងគោលដៅរបស់យើងអញ្ចឹងអឺសរុបមកវិញគ្រូបណ្ដុះបណ្ដាលណាក៏បានដែរបាទប៉ុន្តែសំខាន់បងប្អូនអស់គ្នាបងប្អូនអស់គ្នានឹងត្រូវដឹងថាខ្លួនឯងនឹងចង់ទៅណាបាទចង់ទៅណាចង់ធ្វើអ្វីចង់ខ្លាយទៅជានរណាចង់សម្រេចបានអីនៅក្នុងជីវិតរបស់យើងហើយរកមើលថាតើគ្រូបណ្ដុះបណ្ដាលណាដែលគាត់អាចនាំយើងឲ្យទៅដល់គោលដៅនឹងបានបាទនេះគឺជាចម្លើយសម្រាប់សំណួរដែលសួរថារៀនកម្មវិធីអ្វីមុនគេរៀនជាមួយនឹងគ្រូបដោះបដាលមួយណាបាទនេះគឺជាការបកស្រាយជូនដល់បងប្អូនអ្នកគ្នាបាទនៅរាត្រីនេះខ្ញុំមើលឃើញថាមានប្រិយមិត្តរបស់យើងចូលរួមនៅក្នុងកម្មវិធី Simdara Live ជាច្រើនបាទមានចូលរួមជាច្រើនឃើញមាន comment ជាច្រើនហើយខ្ញុំរំភើបរីករាយដែលមានបងប្អូនអ្នកគ្នានឹងចូលរួមហើយបងប្អូនកំជីទទួលខ្ញុំជាសិស្សផងបងប្អូនធ្លាប់ចូលរួមមកបដោះបដាលមកហើយតាអឺសិស្សមួយណាសិស្សក្នុងកម្មវិធីគេកឹមយីសូមបញ្ជាក់តិចមើលបាទ
bà ok à, mùi tiết rồi trời nít nhóm mặt bàn dọc một chấm lệch xin thamay màu chạy chun bọc ổn ổng hình nó tê đại xa miền sầm nua chấm ngó chỉ chán khi nhóm dọc nơi rồi trời mà thuộc cả bọ xài nơi sầm nua chấm ngó tạo đào chun đào bọc ổn ổng hình này được chứ nhé nơi vẹn cao thì khi nhóm năng lực dọc chấm lệch thamay xin tiết đại chia cần lưu nơi không cả áp hình vọt khuôn ai áp hình vọt thoát cầm đất đảm bảo chúc phúc thực căn khiếp chụp trên trong chỉ vật càng nghĩa chỉ cam tâm môi cầm đặt tiết chun là bao phần đặc nghĩa bạn à, tẹt tôn tân nâng cam vị thi đài miền bao phần và chia bộ luật hôm ai dương bộ luật co hôm ai dương là ai bất tích rồi quạt cầm bông tài tuần tân rong trăm à, ở khi ông được phơi ca và đọc phật án đây tin luôn hay khi ông có ban tầm đẹp tầm đó chia môi nông phaôn mạ cả ra à, mà mùi để dạng mà hơi quạt cầm bông tài xoay rộp tì tăng nơi khăn ca riêng trăm cam thị bảo bảo nơi tì nô nơi bế đại dương ban bò rằm miền chú ba ông pi tì tăng à, dương ban riêng trăm rồi rò hai nô cư dương nâng thuộc ca chun đồng năng tận đo bong phá ôn à, bà chia bò rọt cam bà chia bong phá ôn bộ lọc co khám ai dương nơi tì nô hỏi ban chế riêng à, ta một dạng bộ phòng Facebook đã khi ông thưa cáp sắp sai ở ban từ lúc từ lý chung đã bóng phổ nạc nề nằm bấy châu rùm và tặng ọc nề bạn chẳng mạc cả đá xuất phát bạn ô bạn không cùng sắp lục hữu đây đấy mạc cả đá chẳng mạc cả đá bà nhá bằng tách bị bố miền vì mùi thứ hai tới mùi thứ hai bóng phổ bộ lọc co không ai dừng nơi tí nút tay tại comment mà xua tay tại message messenger mà xua thập bê na lục rù nơi tí na và hai khi ông có miền ở rộng rộng phơm không ca tìm lại cả nạn sạch không ca từ thuốc ca và đọc bà đá nơi tin đúng phòng này chẳng nơi khăn ông rửa tay ní bên và lìa có ban khách mà đo trong bình chọc ta hỡi khi ông bạn xin đá xôm ọc quân tật đo ca châu rùm rồi bỏ bóng phổ nọc ní khi ông miền ca cao sở xa dàng khắng hơi có trái o rùm phước đài miền ca quam trô vì bóng phổ nọc ní đài châu rùm nơi khăn cam vị thi xin đà ra lại cạp sai bần to toa bì kẹt thà đà bọc nhầm nơi riêng rõ sạp bạc đá thằng ngày bạc khoác là thằng ngày tất về liêm mong phẩm buồn dục và khi nhầm cao sạch xa nâng xông ọc côn tật đó cả quam trò hay cả châu rùm rồi bọc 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 nhầm chỉ tràn hay khi nhầm chưa chạy thà à quay đại khi nhầm để dây thà one idea can change your life ní miền này thà cùng nứt muối ai thua ở miền cao phạc đô chỉ vật vì protein cao nên không chỉ vật bỏ dương dương trời ca tại môi cùng đất nào tại phần đó để ai thua dương miền ca phạt đồ không chỉ vật bỏ dương bàn hay nơi không ca chai chai nơi không ca chai đồng lệ chỉ riêng rồi sắp đá rồi bỏ khi ông đi khi ông chưa chạy dạng một môn thả bỏ sân na chỉ bỏ phổ đặc nền nâng tam tàn bàn chộp lọt và đòi dốc chất tốc đạn đòi cả ba chùm ho đòi cả ba chất tù lì không ca tù tù dọc nó khi ông chưa giải tha bom phaon nâng từ tua bàn cẩn lư chỉ tràn từ tua bàn ca bom phốc cầm đặt ca chủng rung tập chất yết tơ sa át cầm băng và nâng bắt bị sao to đại khi ông thọp từ tua ca bắt đầu phá đá cái đây cả đôi chiếc khi ông thọp từ tua bàn dùng ăn ở quán không chỉ vật bao nhiêu cái đấy nè đại bom phaon ai dùng tập ra prạ bán đầm bay thuốc ca áp vì vật chỉ vật ca nghĩa chim cam rồi bỏ bom phaon đó nè từ mốc mùi cầm đặt tiệt tiệt chạy trên mặt khan mà sắp lắp đời tây ní khi ông bạn xin đà rá xôm cổ lìa tại trầm này cho bạn đời tây xuống đây bạn xôm chun po ai bom phaôn đó kia kênh lụa sưu sụp bần lọ bần lâm lang nhạc bị kênh miền tham một bộ khlang kha miền phà nhà chile huay bạn hay nâng miền phát cùng đất vịt chùm miền phát cùng đất hiệp chụp chê rộp khơi quần lư thamay đầm bay áp hiệp vọt cả đôi chìa co sang ở chi vật cam ca nghe rồi bọc luôn ai nâng tầng một mùi cầm đặt tiệt phòng đài và chẳng xâm rạp đề trầy ní khi mà bạn xin đá xôm ọc quần bạn đề trầy xuống đây và